គ្នា28និក្រូធបរិពាជកក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើន ការខ្ពើមបាប ដោយសេចក្តីព្យាយាមជាគ្រឿងដុតកិលេសត្រឹមណាទើបឈ្មោះថាដល់កម្ពូលធម៌ដល់ក្លំធម៌ផងបបិទ្ធ ព្រះអង្គដ៏ចម្រើន សូមព្រះមានប្រភាសម្ដែងឲ្យដល់កម្ពូលធម៌ឲ្យដល់ខ្លឹមសាររបស់ការខ្ពើមបាប ដោយសេចក្តីព្យាយាមជាគ្រឿងដុតកិលេសតែម្ដងដល់ខ្ញុំឲ្យដល់ខ្ញុំព្រះអង្គឲ្យទានព្រះមានប្រភាត្រាស់ថាមនានិក្រោធអ្នកមានតបវត្តក្នុងលោកនេះជាអ្នកសង្រួមដោយការសង្រួម4យ៉ាងមនានិក្រោធអ្នកមានតបវត្តជាអ្នកសង្រួមដោយការសង្រួម4យ៉ាងតើដូចម្ដេចពេមនានិក្រោធកាលណាអ្នកមានតបវត្តជាអ្នកសង្រួមដោយការសង្រួម4យ៉ាងក៏រមែងមានពាក្យគេទៅសើអ្នកនោះព្រោះខ្លួនជាអ្នកមានតបវត្តគេខំប្រឹងបំពេញសិលមិនត្រឡប់មកដើម្បីភេទថោកទាបគេអាស្រ័យសេពសេនាសនៈស្ងាត់បែគេលះបង់នៅនិវរណៈធម៌ទាំង5នេះដែលជាឧបកិលេសជាគ្រឿងធ្វើឲ្យប្រាជ្ញាឲ្យថយកម្លាំងមានចិត្តប្រកបដោយមេត្តាបែសម្រាប់សម្រានអរិយបទដោយការផ្សាយចិត្តប្រកបដោយឧបេក្ខាដ៏ធំទូលាយមិនមានប្រមាណមិនមានពៀមិនមានព្យាបាទគេរមែងរលឹកឃើញនៅខណ្ឌបញ្ញកៈដែលបានអាស្រ័យនៅអំពីមុនជាច្រើនជាតិគឺមួយជាតិខ្លះពីរជាតិខ្លះបែរមែងរលឹកឃើញនៅខណ្ឌបញ្ញកៈដែលអាស្រ័យនៅអំពីមុនជាច្រើនជាតិព្រមទាំងអាការៈព្រមទាំងឧទ្ទេសៈដោយប្រការដូច្នេះគេមានចក្ខុដូចជាទឹកដ៏បរិសុទ្ធកន្លងចក្ខុមនុស្សសាមញ្ញបានឃើញនៅសត្វទាំងឡាយដែលកំពុងចត់នឹងចាប់បដិសន្ធិដ៏ថោកដ៏ធៀបដ៏ទៀបថោកនិងឧត្តមមានទ្រង់ទ្រាយល្អឬល្អនិងអាក្រក់ទៅកាន់សុគតិនិងទុគតិរមែងដឹងច្បាស់នៅសត្វទាំងឡាយដែលអន្ទោលទៅតាមកម្មថាសត្វទាំងឡាយនេះប្រកបដោយកាយទុច្ចរិតប្រកបដោយវិច័យទុច្ចរិតប្រកបដោយមโนទុច្ចរិតជាអ្នកដេះដៀលនៅពុព្រះអរិយបុគ្គលជាមច្ឆាទិដ្ឋិសមាទាននៅមច្ឆាទិដ្ឋិកម្មសត្វទាំងឡាយនោះនោះបែកធ្លាយរាងកាយបន្ទាប់អំពីមរណៈទៅទៅកើតឯអបាយទុគតិវិនិបាតនរកចំណែកសត្វចំណែកខាងសត្វទាំងនេះប្រកបដោយកាយសុចរិតប្រកបដោយវិច័យទុច្ចរិតប្រកបដោយមโนទុច្ចរិតមិនដេះដៀលពុព្រះអរិយៈជាសមាទិដ្ឋិសមាទាននៅកម្មជាសមាទិដ្ឋិសត្វទាំងនោះលុះបែកធ្លាយរាងកាយបន្ទាប់អំពីមរណៈទៅក៏ទៅកើតឯសុគតិលោកគឺស៊ូមានចក្ខុដូចជាទឹកដ៏បរិសុទ្ធកន្លងចក្ខុមនុស្សសាមញ្ញរមែងឃើញនៅសត្វទាំងឡាយកំពុងចត់នឹងចាប់បដិសន្ធិដ៏ទៀបថោកនិងឧត្តមមានទ្រង់ទ្រាយល្អនិងអាក្រក់ទៅកាន់សុគតិនិងទុគតិដឹងច្បាស់នៅសត្វទាំងឡាយដែលអន្ទូលទៅតាមកម្មដោយប្រការដូច្នេះមនានិក្រោធអ្នកសម្គាល់សេចក្តីនោះដូចម្ដេចការបោដូច្នេះ ការខ្ពើបាបដោយសេចក្តីព្យាយាមជាគ្រឿងដុតកិលេសឈ្មោះថាបរិសុទ្ធហើយឬមិនទាន់បរិសុទ្ធទេនិក្រូធបរិពាជក់ក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនការបើដូច្នេះការខ្ពើបាបដោយសេចក្តីព្យាយាមជាគ្រឿងដុតកិលេសឈ្មោះថាបរិសុទ្ធដោយពិតមិនមែនមិនបរិសុទ្ធទេទាំងដល់កម្ពូលធម៌ផងដល់ខ្លឹមធម៌ផងមនានិក្រូធការខ្ពើបាបដោយសេចក្តីព្យាយាមជាគ្រឿងដុតកិលេសទាំងប៉ុណ្ណេះទើបឈ្មោះថាដល់កម្ពូលធម៌ផងដល់ខ្លឹមធម៌ផងមនានិក្រូធអ្នកបាននិយាយនឹងតថាគតថាព្រះមានព្រះភិក្ខទ្រង់ទូមានពុសាវៈដោយធម៌ណាពុសាវៈដែលព្រះអង្គទ្រង់ទូមានដោយធម៌ណាហើយដល់នៅសេចក្តីគប់ចិត្តបានបំពេញអរិយមគ្គជាព្រាហ្មចរិយធម៌ដើមដែលឲ្យកើតនិស័យដ៏ឧត្តមធម៌របស់ព្រះមានព្រះភិក្ខនោះតើដូចម្តេចមនានិក្រូធតថាគតទូមានពុសាវៈដោយពាក្យព្រិនប្រដៅណាពុសាវៈដែលតថាគតបានទូមានដោយពុដោយពាក្យព្រាមប្រដៅណាដល់នៅសេចក្តីត្រេកអរបានបំពេញអរិយមគ្គជាព្រាហ្មចរិយធម៌ដើមដែលឲ្យកើតនិស័យដ៏ឧត្តមហេតុរបស់ពាក្យព្រាមប្រដៅនោះឧត្តមជាងវិសេសជាងដូច្នេះឯងកាលព្រះមានព្រះភិក្ខត្រាស់យ៉ាងនេះហើយបរិពាជក់ទាំងនោះក៏បន្លឺសំឡេងហូសំឡេងខ្លាំងថាពួកយើងដែលជាអ្នករួមអាចារ្យផងគ្នាមិនដែលឃើញក្នុងដំណើរនេះឡើយពួកយើងដែលជាអ្នករួមអាចារ្យផងគ្នាមិនដែលឃើញក្នុងដំណើរនេះឡើយពួកយើងមិនធ្លាប់ដឹងឲ្យលើសជាងពីនេះទៅទៀតឡើយបាទមិនได้ញោមដល់កម្ពូលធម៌មិនកម្ពូលធម៌និយាយពីអីញោមណាបើនិយាយពីកម្ពូលធម៌ខ្លឹមធម៌គឺព្រះអង្គសម្ដែងតែតិនការប្រព្រឹត្តថាកម្មណាកាយកម្មទុច្ចរិតហ្នឹងមិនវាចាទុច្ចរិតមโนទុច្ចរិតហ្នឹងគឺសត្វហ្នឹងធ្លាក់ទៅសោយទុក្ខនរកមានប្រែតអសុរកាយអីជាដើមណាហើយតេតិនហ្នឹងកកម្មដែលប្រព្រឹត្តទៅដោយសុចរិតវាចាសុចរិតមโนសុចរិតឬថាប្រព្រឹត្តដោយសម្មាទិដ្ឋិហ្នឹងណាសាហ្នឹងធ្លាក់ទៅរមែងចតិទៅស៊ូទេវលោកណាតើតើកាយកម្មមโนកម្មហ្នឹង